បងប្អូនអ្នកនាងថ្ងៃនេះខ្ញុំចែករំលែកអំពីរឿងពិតរបស់ខ្ញុំមួយគឺទាក់ទងទៅនឹងការមើលវីដេអូរបស់ជនពិការជាច្រើននៅក្នុងពិភពលោកអញ្ចឹងបងប្អូនទាំងអស់នៅពេលដែលខ្ញុំមើលនៅពេលដែលខ្ញុំមើលគឺខ្ញុំនឹកសម័យថានៅក្នុងលោកនេះគឺមានមនុស្សជាច្រើនដែលលំបាកជាងខ្ញុំហេតុអីបានខ្ញុំត្រូវអស់សង្ឃឹមហេតុអីបានខ្ញុំមិនប្រឹងដោះស្រាយបញ្ហាក៏ដូចជារឿងរ៉ាវលំបាកផ្សេងៗនៅក្នុងជីវិតរបស់ខ្លួនឯងហើយនៅក្នុងវីដេអូនេះផងដែរគឺអ្នកទាំងគ្នានឹងបានស្ដាប់អំពីដំបូលមានទាំង8ដែលជាដំបូលមានដល់មានន័យនិងមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់លើកទឹកចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាពិតណាស់គ្មាននរណាកើតមកចង់ពីការដៃជើងឬអវយវៈណាមួយឡើយប៉ុន្តែវាស្នាមើលមិនឃើញនោះទេពេលខ្លះកើតចំពេលសង្គ្រាមពេលខ្លះខ្វះអាហារូបត្ថម្ភពេលខ្លះកើតមកត្រូវជួបនឹងជំងឺគ្រុនស្វិតដៃជើងឬអាចពិការពីកំណើតក៏មានបងប្អូនទោះបីបងប្អូនពិការដោយមូលហេតុណាក៏ដោយក៏នៅតាមបណ្ដាប្រទេសនីមួយៗតែងតែមានយុទ្ធនាការគាំពារលើកស្ទួយជួយជនពិការដោយទទួលបានអាហារូបត្ថម្ភការស្នាក់នៅការសិក្សាតាមបែបផ្សេងៗគ្នាទៅតាមស្ថានភាពពិការជាក់ស្ដែងដូចជាពិការភ្នែកពិការជើងដៃត្រចៀកលាក់និងលាក់ប៉ុន្តែទោះបីប្រទេសនីមួយៗមានអង្គការសម្រាប់ជួយជ្រោមជ្រែងជនពិការក្តីក៏នៅមានជនពិការមិនតិចនោះទេតែងតែអស់សង្ឃឹមនិងបាក់ទឹកចិត្តលែងចង់រស់នៅព្រមទាំងបាត់បង់នៃការតស៊ូក្នុងជីវិតជាដើមថ្ងៃនេះ Channel ក្តីសង្ឃឹមសំលើកយកជីវិតរបស់មនុស្ស2នាក់ដែលអាចឲ្យបងប្អូនយកគំរូតាមមកបង្ហាញដើម្បីឲ្យបងប្អូនជនពិការទាំងអស់មានស្មារតីរឹងមាំឡើងវិញបុគ្គលទី1នោះគឺមានឈ្មោះថាស្រីពេជ្រនាងគឺជាអ្នកបន្ទាយមានជ័យមានឪពុកឈ្មោះអង្គវុធីនិងមានបងប្អូនចំនួន3នាក់ទៀតនាងពិការដៃទាំងសងខាងពីកំណើតប៉ុន្តែនាងមិនដែលបោះបង់ក្តីស្រមៃរបស់នាងដែលអស់សង្ឃឹមនោះទេនាងតែងតែប្រឹងប្រែងរៀនសូត្រទោះគ្មានដៃតែនាងនៅតែសរសេរអក្សរនិងជើងបានមិនត្រឹមតែប៉ុណ្ណោះនាងក៏អាចធ្វើម្ហូបនិងធ្វើការងារផ្សេងៗដោយជើងរបស់នាងផងដែរបន្ទាប់ពីបញ្ចប់ការសិក្សានាងបានក្លាយជាអ្នកលក់អនឡាញម្នាក់និងត្រូវបងប្អូនសិល្បៈមួយចំនួនដូចជាបងពូទីជាដើមជួយជ្រោមជ្រែងនឹងនិពន្ធបទចម្រៀងឲ្យនាងច្រៀងទៀតផងហើយមិនត្រឹមតែប៉ុណ្ណោះថ្មីៗនេះនាងបានបញ្ចេញវីដេអូមួយអំពីការធ្វើមីហែលដោយជើងជូនបងប្អូនយើងទស្សនាទៀតផងនេះហើយដែលបង្ហាញដែលបញ្ជាក់ថាទោះនាងពិការដៃពិតមែនតែនាងនៅតែអាចរស់បន្តរឹងមាំនិងអាចធ្វើជាគំរូល្អល្អសម្រាប់ជនពិការដទៃទៀតបុគ្គលទី2នោះឈ្មោះថានិកជីសិតក៏ជាជនពិការដៃជើងដូចគ្នានឹងកញ្ញាស្រីពេជ្រដែរលោកបានជំនះនៅពាក្យរិះគន់ពាក្យប្រមាថបន្ទោបង្អាប់ជាច្រើនរហូតលោកអាចក្លាយជាបុគ្គលគំរូនិងលើកទឹកចិត្តដល់ជនពិការជាច្រើនទៀតនៅក្នុងពិភពលោកតាមរយៈសារលើកទឹកចិត្តនិងសកម្មភាពនានាដែលធ្លាប់បង្ហាញក្នុងបណ្ដាញសង្គមនិងសារព័ត៌មានជាច្រើនកន្លងមកលោកនីជីសិកកើតនៅថ្ងៃទី4ខែធ្នូឆ្នាំ1982នៅក្នុងប្រទេសអូស្ត្រាលីលោកពិតជាអភពជាងស្រីពេជ្រទៅទៀតលោកកើតភ្លាមគ្មានដៃថែមទាំងគ្មានជើងដូចមនុស្សទូទៅទេពេលកើតមកភ្លាមម្ដាយរបស់លោកស្ទើរតែក្អួតសន្លប់ព្រោះតែខ្ពើមនឹងរូបរាងដ៏អាក្រក់របស់លោកលោកត្រូវបានមនុស្សជាច្រើនរើសអើងនិងស្អប់ខ្ពើមជាខ្លាំងលោកចាប់ផ្ដើមរៀនប្រាស្រ័យម្រាមដៃជើងតូចៗរបស់លោកនិងវឹកហាត់ធ្វើការងារជាច្រើនស្ទើរតែដូចមនុស្សទូទៅទៅហើយលោកបានរៀបការជាមួយស្ត្រីម្នាក់មានឈ្មោះថា Canel និងមានកូនប្រុសស្រីចំនួន4នាក់ផងដែរតើបងប្អូនជនពិការទាំងអស់ត្រូវធ្វើដូចម្ដេចទើបអាចសាងកម្លាំងចិត្តនិងធម៌ពលសម្រាប់ខ្លួនបានខាងក្រោមនេះគឺជាទស្សនៈលើកទឹកចិត្តខ្លួនឯងឲ្យរឹងមាំនិងចង់រស់នៅបន្ត1លើលោកនេះមិនមែនមានតែយើងទេដែលពិការ2បើជ្រុលជាកាត់មកហើយត្រូវរស់នៅដើម្បីរីករាយនិងមើលពិភពលោកមួយនេះឲ្យបានល្អនិងប្រកបដោយក្តីអំណរ3ត្រូវរៀនប្រើអ្វីដែលយើងមានឧទាហរណ៍ថាបើគ្មានដៃត្រូវប្រើជើងបើគ្មានជើងត្រូវប្រើដៃ
ើគ្មានទាំងដៃទាំងជើងត្រូវរៀនប្រើគំនិតប្រាជ្ញាជាដើម4ត្រូវចាំថាជីវិតអ្នកមានតម្លៃណាស់5ត្រូវជឿជាក់លើខ្លួនឯងជានិច្ចព្រោះគ្មាននរណាម្នាក់គេមកជួយយើងបានទេបើយើងមិនចេះជួយខ្លួនឯងនោះ6មិនត្រូវបោះបង់អ្វីៗងាយនោះទេ7ត្រូវធ្វើដំណើរទៅមុខជានិច្ច8ត្រូវចេះកំណត់គោលដៅក្តីស្រមៃនិងអ្វីដែលខ្លួនចង់បានឲ្យច្បាស់និងត្រូវរៀនសម្រេចវាឲ្យបាន